យើងមានមេរៀនខ្លីមួយនិយាយអំពី看出来看出来ដែលយើងបកប្រែថាមើលដឹងបាទ是通过观察用眼睛看មានន័យថាពាក្យថា看出来ហ្នឹងគឺជាពាក្យដែលយើងប្រើប្រាស់នៅពេលដែលយើងបានឆ្លងកាត់ការត្រួតពិនិត្យសង្កេត观察用眼睛看មានន័យមើលដោយភ្នែកហ្នឹងបាទជាង 经过大脑分析ឆ្លងកាត់តាមការវិភាគដោយខួរក្បាល大脑ខួរក្បាល分析គឺវិភាគ 最最終得出一個判斷或結論បាទចុងក្រោយក៏យើងសម្រេចដឹងនៅការវិនិច្ឆ័យមួយហ្នឹងឬក៏ការសរុបមួយសន្និដ្ឋានណាជាលួន判斷គឺវិនិច្ឆ័យ得出មានន័យយើងបកប្រែថាសម្រាប់ចេញនៅណាបាទចេញជាអត្ថន័យសាមញ្ញសាមញ្ញទៅបើយើងនិយាយទៅគឺបកតែម្ដងថាមើលដឹងចេញយើងមានឃ្លាឧទាហរណ៍មួយចំនួនឧទាហរណ៍ 我看出来你最近瘦了មានន័យខ្ញុំមើលដឹងថាអ្នកថ្មីថ្មីនេះគឺស្គមហើយ瘦គឺស្គមណា看出来មើលដឹង相处几天មានន័យថាឆ្លងកាត់ការតំណាក់តំណងប្រហែលថ្ងៃមួយរយៈមក相处相处相处几天我看出来他不太靠谱បាទ靠谱ដែលយើងបកប្រែសម្ដៅលើពឹងពាក់ឬក៏អាចទុកចិត្តបានអញ្ចឹងណាអញ្ចឹងខ្ញុំមើលដឹងថាគាត់មិនសូវជាអាចទុកចិត្តបានទេ នេះ别装了别装ដែលយើងបកប្រែសម្ដៅទៅលើកុំអឺធ្វើពុតបាទនេះ别装了我就我早就看出来你在骗我ខ្ញុំដឹងតាំងពីយូរហើយថាអ្នកកំពុងតែកុហក在骗គឺកំពុងកុហក看出来គឺមើលដឹងទីមានឃ្លាឧទាហរណ៍បន្តមួយទៀតចឹងកន្លែងនេះគឺ这才几天没见មានន័យថាទើបតែមិនបានជួបក្នុងរយៈពេលប្រហែលថ្ងៃសោះចឹងណា才គឺទើប 几天没见មានថាមិនបានជួបប្រហែលថ្ងៃ我看出来你晒黑了不少我看出来ខ្ញុំមើលដឹង你晒黑了不少មានន័យថាអឺមើលដឹងថាអ្នករៀងខ្មៅជាងមុនអញ្ចឹងទៅ晒黑មានន័យខ្មៅដោយសារកម្ដៅថ្ងៃ不少គឺមិនតិចទេអញ្ចឹងណាចឹងមានឃ្លាឧទាហរណ៍បន្តផ្សេងផ្សេងទៀតដែរប៉ុន្តែខ្ញុំសូមមានត្រឹមប៉ុណ្ណឹងសិនហើយក្នុងចំណោមនេះបើសិនជាយើងឆ្ងល់កន្លែងណាមួយចាំបញ្ជាក់ជាមួយខ្ញុំខ្ញុំលម្អិតបន្ថែមអញ្ចឹងណា 小壁虎កូនจิ้งจอก从前有一条小壁虎，经常对自己觉得太难看了。它每天很伤心。កាលពីដើមឡើយមានកូនจิ้งចកមួយក្បាលតែងតែយល់ថាខ្លួនឯងអាក្រក់វាតែងតែខូចចិត្តរាល់ថ្ងៃ壁虎妈妈知道小壁虎不满意自己的样子，就找办法指教孩子。រឿងនេះគឺយើងដកស្រង់ពីសៀវភៅអានរឿងនិទានរៀនភាសាចិនដែលយើងមានរហូតដល់3ក្បាលក្នុងមួយក្បាលមានរហូតដល់30រឿងមានបកប្រែខ្មែរមាន 拼音ហើយការបកប្រែយើងបកប្រែជាជួរណា3 4ជួរយើងបកប្រែម្ដងដោយបានបង្ហាញកម្រាស់លើសពី200ទំព័រក្នុងមួយក្បាលពួកយើងមាន30រឿងល្មមមកសំរុំឲ្យពួកយើងយកទៅអានអានខ្លួនឯងក៏បានអានឲ្យក្មេងៗស្ដាប់ក៏បានឲ្យក្មេងៗអានខ្លួនឯងក៏បានដោយសារយើងមានខ្មែរផងមានចិនផងក្មេងខ្លះគាត់នៅរៀងស្ទើរជាមួយ 拼音គាត់អាចរីករាយជាមួយនឹងការអានរឿងនិទានជាភាសាខ្មែរបន្ថែមដោយសារយើងមានបកប្រែខ្មែរស្រាប់អញ្ចឹងណាសៀវភៅរឿងនិទានបច្ចុប្បន្នគឺយើងមានសំឡេងសម្រាប់ឲ្យគ្នាយើងគាត់ស្ដាប់បន្ថែមទៀតពួកយើងអានក្នុងសៀវភៅផងពួកយើងយល់អំពីពាក្យហើយពួកយើងអាចស្ដាប់សំឡេងសាច់រឿងនិទានបន្ថែមដើម្បីជាជំនួយបន្ថែមទៅលើភាសាចិនរបស់គ្នាយើងអញ្ចឹងណា។